ាត់គាត់គុំគាត់ថាប៉ូលីសស្រីមិនចាក់អញអាចយកប៉ូលីសនឹងបានតែគាត់យកប៉ូលីសមកកោពួនឥឡូវហើយប្រពន្ធគាត់ក៏ចាត់បានដែរឃើញខ្ញុំអត់គាត់អញ្ចឹងខ្ញុំមានលុយសង់សាលាតែខ្ញុំអត់ចេះបរិញ្ញាក្មេងទេតើក្មេងបរិញ្ញាខ្ញុំវិញមកខ្ញុំនឹងអត់ចេះមែនទេតាមត្រង់ខ្ញុំខ្វាក់ណៃហ្នឹងខ្ញុំសង់សាលាច្រើនហើយខ្ញុំចាប់ប្រសាយមកមួយគ្រូហើយនៅតំបន់នេះសាលានៃក្មួយទៅព្រឹកមិញបច្ច័យកណោនេះពុះបើប្រាក់ខែគ្រូឲ្យថែមម្ដងទៀតតែនៅតែបាត់ហើយពេលទៅនេះប្រាក់ខែពេលប្រាក់ខែរត់ទៅនេះពុះឲ្យប្រាក់ខែថែមម្ដងទៀតនៅតែបាត់បលីពេលអំមេឃុំនៅនេះប្រធានភូមិនេះពុះបើប្រាក់ខែថែមទៀតតែនៅតែបាត់ខ្លាំងបន្តែលឺស្ទីវនិយាយថាសាលានៅលើនេះតែតែវាទៅគ្រប់គ្រងរៀនបុគ្គលឲ្យតាំងតែតោះថាក្មេងរៀនថ្នាក់ទី1ចប់គឺអានអក្សរខ្មែររួចហើយចេះអង់គ្លេសមួយចំនួនទៀតអមមែនទេខ្ញុំសង្ស័យថាទីឈប់ជូនកូនតាអាមេរិកអញ្ចឹងមួយមួយទាំងអស់សុំចាំទៅដាក់ពាក្យសុំធ្វើការកន្លែងគូគូឲ្យសេះអក្សរខ្មែរតែមិនពណ៌អាយចាំមើលខុសប្រមាណមើលខ្លួនឯងអត់ឲ្យវាយកុំព្យូទ័រឲ្យសេដៃហើយចាំមើលវាលុបប្រមាណហើយសេដល់ខ្មែរមកដាក់ហ្នឹងចេះអង់គ្លេសតប៉ុនបារាំងអត់ចង់ចង់តែសេដល់ខ្មែរតប៉ុនពណ៌បានចាំបានតប៉ុនហ្នឹងមុខស្អាតតែអក្សរអត់ស្អាតចាំមែនអ្នកខ្លាំងមុខបានស្អាតរៀងរើមិនលូចតែអក្សរស្អាតតែចំពោះខ្ញុំដាក់កាយការឲ្យរដ្ឋបាលខ្ញុំថាអ្នកណាមកដាក់ពាក្យសុំធ្វើការឲ្យកសិកម្មតពួរខ្ញុំហើយអាចចាប់ពីច្រើននេះមិនចាប់បានតែអសនមកត្រឹមហើយកសិកម្មដៃហើយតាមតពួរបានកសិកម្មមើលផ្សេងទៀតស្រេចចិត្តកសិកម្មរឿងអីរឿងបុរាណរបស់ខ្លួនដល់រឿងណាកសិកម្មអញ្ចឹងសូមឲ្យបងអស់គ្នាអាចឆ្នាំណាចប់ហើយនេះយើងតែគុណចង់មានពលកាយតិចអត់មានអ្នកណាមកមានអារម្មណ៍